តាមនៃអធនរូបទូជាមធ្យោបាយមួយសម្រាប់ការធ្វើដំណើរទៅតាមផ្លូវទឹកហើយតាំងពីបុរាណកាលមកប្រជាជនខ្មែរមិនទាន់មានម៉ាស៊ីនទេគឺគេប្រើច្រវាដើម្បីចែងឲ្យវាទៅមុខហើយនេះច្រវាពិតជាសំខាន់ណាស់សម្រាប់ចំពោះចលនារបស់ទូកតាមនៃអធបតិរូបឬនិធិបសុភិសិទ្ធនេះដូនតាខ្មែរបានធៀបរួចជាស្រេចទៅហើយគឺទូកប្រៀបដូចជាការសិក្សាហើយច្រវាប្រៀបដូចជាការខិតខំហើយនេះការរៀនសូត្រចិត្តដឹងមិនមែនកើតឡើងដោយឯកឯងឬព្រះជាអ្នកផ្ដល់ឲ្យនោះឡើយប៉ុន្តែវាកើតឡើងដោយសេចក្តីព្យាយាមរបស់មនុស្សម្នាក់ម្នាក់មកថ្ងៃនេះតើខ្ញុំសូមលើកយកសុភាសិតមួយទៀតគឺធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់តាមរយៈសុភាសិតកន្លងនេះវាចង់ណែនាំឲ្យយើងប្រព្រឹត្តនៅអំពើជាកុសលដើម្បីសាងខ្លួនឲ្យបានប្រសើរទៅថ្ងៃអនាគតនិងខ្លះទៅជាបុគ្គលគំរូមួយនៅក្នុងសង្គមកណាយើងធ្វើអំពើល្អនោះផលតបស្នងនឹងត្រឡប់មករកយើងចាប់ជាក់ជាវិញជាមិនខានដូចជាទទួលបានសេចក្តីស្រឡាញ់ឬក៏ការរាប់អានពីមនុស្សជុំវិញខ្លួនជាដើមផ្ទុយទៅវិញបើយើងធ្វើអំពើមិនគួរកប3ឬអំពើអបាយមុខទីបំផុតនឹងទទួលផលតបស្នងវិញជាមិនខានឧទាហរណ៍ថាយើងប្រើប្រាស់គ្រឿងញៀនឬជួញដូរគ្រឿងញៀនជាដើមទីបំផុតក៏ត្រូវជាប់គុកឬក៏មានបញ្ហាអត្តតកតងជាមួយនឹងជីវិតជាដើមបាទសរុបមកសុភាសិតនេះវាចង់ណែនាំថាក្នុងនាមជាមនុស្សមិនត្រូវប្រព្រឹត្តអំពើអបាយមុខឬក៏អំពើដែលសង្គមស្អប់ខ្ពើមនោះទេយើងគួរតែរួមគ្នាធ្វើនៅអំពើណាដែលជាប្រយោជន៍ដល់សង្គមដើម្បីកសាងសន្តិភាពជូនមាតុភូមិនិងជួយចែករំលែកចំណេះដឹងទៅដល់មនុស្សគ្រប់គ្នាឲ្យកាន់តែចេះដឹងគ្រប់គ្នាធ្វើអ្វីធ្វើឲ្យហើយកុំនៅឡើយបង្កើតគេតាមរយៈសុភាសិតនេះយើងឃើញថាវាពុំមានន័យធៀបឬក៏ន័យអត្ថបទរូបឬប្រឧបមាអ្វីឡើយគឺគេនិយាយចំចំតែម្ដងនៅក្នុងសុភាសិតនេះដែរគឺដូនតាខ្មែរយើងបានទូន្មានថាបុគ្គលទាំងឡាយគួរគប្បីធ្វើអ្វីមួយឲ្យបានចប់ចុងចប់ដើមមិនគួរធ្វើនេះបន្តិចធ្វើនោះបន្តិចដោយបុរាណលោកតែងពោលថាធ្វើនេះធ្វើនោះមិនឈ្មោះត្រង់ណាមានន័យថាគ្មានបានសម្រេចសេចក្ដីអ្វីទាំងអស់ចុងក្រោយគឺនាំទុកដាក់ខ្លួនទៀតផងដែលត្រូវធ្វើកិច្ចការដដែលដដែលច្រើនដងនាំឲ្យខាតបង់ពេលវេលារបស់ខ្លួនដូច្នេះហើយសុភាសិតនេះចង់ឲ្យកូនខ្មែរក៏ដូចជាមនុស្សគ្រប់រូបត្រូវធ្វើកិច្ចការមួយមួយឲ្យបានសម្រេចសិនសឹមទៅធ្វើកិច្ចការផ្សេងផ្សេងទៀតបន្តនោះបាទអញ្ចឹងក្នុងនាមយើងជាអ្នកសិក្សាឬក៏ក្នុងនាមយើងជាប្រជាពលរដ្ឋមួយរូបយើងគួរតែមានគោលដៅច្បាស់លាស់និងត្រូវធ្វើអ្វីមួយធ្វើឲ្យបានជាសកម្មសឹមយើងបន្តទៅកិច្ចការផ្សេងៗទៀតណានេះគេហៅថាច្បាស់លាស់អញ្ចឹងបើយើងច្បាស់លាស់ទៀតគឺធ្វើតដាលឲ្យខុសច្រើនដល់ទៀតណាតាមរយៈសុភាសិតនេះបុព្វបុរសខ្មែរយើងចង់ឲ្យអ្នកសិក្សាឬកូនចៅចំនួនក្រោយឲ្យតម្លៃទៅលើមនុស្សតាមរយៈចំណេះវិជ្ជានិងចរិយាសម្បត្តិមែនទែនទៅបុរសដែលមានរូបសម្បត្តិស្រស់ស្អាតតែខាងក្រៅគឺវាពុំមានន័យអ្វីឡើយប៉ុន្តែបើសិនជាបុរសនោះមានចំណេះវិជ្ជានិងមានគុណធម៌សីលធម៌នោះទើបសមជាបុរសសង្ហាយ៉ាងពិតប្រាកដចំណែកឯនារីវិញសំខាន់ណាស់គឺចរិយាសម្បត្តិនិងមារយាទព្រោះវាជាគ្រឿងលម្អរបស់ស្ត្រីបើយើងនិយាយទៅនារីដែលស្អាតស្អាតពិតប្រាកដគឺជានារីដែលមានចរិយាសម្បត្តិសមសួននិងមានអរិយបទស័ក្តិសមជានារីឬក៏ជានារីខ្មែរតែម្ដងសរុបមកបុរសសង្ហាប្រកបកត់គឺពួកពេញទៅដល់ចំណេះដឹងរីឯនារីដែលមានភាពស្អាតប្រកបនោះគឺមានចរិយាសម្បត្តិនេះឯងបាទមុននឹងចូលដល់ការបញ្ចូលសភាសិតនេះខ្ញុំសូមលើកយកនៃអធនរូបឬក៏នៃចំដូចតទៅតាមធម្មជាតិបងមួនមានសភាពទន់ជ្រាយ
ងាយនឹងបែកប្រសិនបើវាប៉ះទង្គិចនឹងវត្ថុរឹងប្រកបជាខូចខាតជាពិសេសនោះបើយកវាទៅជូននឹងថ្មប្រកបជាបែកខ្ទេចគ្មានសល់ទោះបីយករាប់ម៉ឺនលានប៉ោងទៅជូនក៏បែកអស់ដែរដូច្នេះទើបលោកហាមថាមិនត្រូវយកប៉ោងមួនទៅជូននឹងថ្មឡើយចំណែកឯនៃធៀបវិញបានន័យថាប៉ោងមួនតំណាងឲ្យមនុស្សតូចទាបក្រីក្រគ្មានបុណ្យស័ក្តិគ្មានខ្នងបង្អែកគឺសំដៅទៅលើប្រជាពលរដ្ឋទន់ខ្សោយតែម្ដងចំណែកថ្មតំណាងឲ្យជនមានអំណាចមានកម្លាំងខ្លាំងក្លាហេតុនេះដូនតាខ្មែរបានប្រដៅថាក្នុងនាមជាជនតូចតាចមិនគួរណាទៅហ៊ានប្រឆាំងនឹងអ្នកមានអំណាចនោះទេគឺមានតែសក្តិស្រាប់ប៉ុណ្ណោះមិនអាចឈ្នះគេទេគួរតែសង្រ្គាមយកសុខវិញល្អជាងព្រោះគ្មានកម្លាំងតបតនឹងអ្នកធំបានសរុបសក្តិមកអ្នកតូចទាបមិនត្រូវប្រឆាំងនឹងអ្នកដែលមានកម្លាំងជាងខ្លួននោះឡើយដោយហេតុថាវាអាចនឹងមានគ្រោះថ្នាក់ដល់ខ្លួនឯងនៅថ្ងៃណាមួយជាក់ជាមិនខានបាទមកថ្ងៃនេះខ្ញុំសូមលើកយកសុភាសិតថ្មីមួយទៀតគឺពេលវេលាជាមាសប្រាក់គេដឹងហើយថាពេលវេលាមិនអាចរង់ចាំនរណាម្នាក់ឡើយហើយវាធ្វើដំណើរទៅមុខជានិច្ចដោយឥតឈប់ឈរប្រសិនជាបុគ្គលនៅម្នាក់បន្តែបណ្ដោយឲ្យពេលវេលារបស់ខ្លួនកន្លងខ្លួននោះហាក់បីដូចជាបាត់បង់នូវឱកាសឬទ្រព្យសម្បត្តិនិងអនាគតរបស់ខ្លួនផងដែរប៉ុន្តែបើសិនជាបុគ្គលទាំងឡាយណាដែលចេះឆ្លៀតពេលឬឆ្លៀតឱកាសនិងខិតខំប្រឹងប្រែងស្វិតឈីយទាំងជប់ទាំងថ្ងៃនោះនឹងអាចរកឃើញនូវពលានៃភាពជោគជ័យព្រមទាំងអនាគតរបស់ខ្លួនបានយើងមានឧទាហរណ៍ច្រើនទាក់ទងនឹងអសសរដូចជាតួអង្គចៅចិត្តជាដើមដែលរੂគេខិតខំព្យាយាមតស៊ូមិនខ្លាចការនឿយហត់ទោះបីធ្វើជាកម្មករក្រុមពលិព្រះទឹកយ៉ាងណាក៏ដោយក៏រੂគេនៅតែធ្វើការដោយភាពរីករាយនិងពេញចិត្តដដែលទីបំផុតក៏ធ្វើឲ្យគេទទួលបាននូវជោគជ័យហើយអាចតាក់ចិត្តឬក៏អាចទទួលបានសេចក្តីស្រឡាញ់ពីនាងគុណរីព្រមទាំងមនុស្សជំនាញខ្លួនផងដែរបាទដូច្នេះបើគោលទាំងឡាយណាដែលគ្រប់ពេលវេលាស្រឡាញ់ពេលវេលានឹងនាំឲ្យជីវិតជួបតែភាពជោគជ័យរុងរឿងនៅថ្ងៃអនាគតជាក់ជាមិនខានបាទតកតជាមួយនឹងសុភាសិតសំដីជាឯកលេខីតូបុព្វបុរសខ្មែរយើងចង់វិតម្លាយថាពាក្យសំដីឬការនិយាយស្ដីពិតជាសំខាន់ខ្លាំងណាស់សម្រាប់មនុស្សម្នាក់ម្នាក់គេដឹងហើយថានៅក្នុងសង្គមការប្រើប្រាស់ពាក្យសម្ដីគឺជាអាវុធមួយដ៏មុតស្រួចហើយក៏ជាឧបករណ៍មួយសម្រាប់ផ្ទេរចំណេះដឹងនិងបទពិសោធន៍ផងដែរបើយើងក្រឡេកទៅមើលសម័យបុរេប្រវត្តិកាលដែលមនុស្សមិនទាន់មានការកត់ត្រាគេតែងតែប្រើភាសានេះឯងដូចជាការផ្ទេរបទពិសោធន៍ចំណេះដឹងនិងរាល់អ្វីៗដែលពួកគេបានជួបហើយតែងតែនិយាយប្រាប់តគ្នាពីចំនួនមួយទៅចំនួនមួយត្រង់នេះហើយទើបគេហៅថាសម្ដីជាឯកចំណែកលេខជាតូបានន័យថាតកតងជាមួយនឹងការសរសេរការសរសេរឬការកត់ត្រានេះក៏វាសំខាន់ដែរប៉ុន្តែវាស្ថិតក្នុងកម្រិតទី2និយាយរួមទៅសម្ដីហើយនឹងលេខឬក៏អក្សរនេះវាសំខាន់ដូចគ្នាក៏ប៉ុន្តែសម្ដីឬការនិយាយនេះវានាំមុខគេហើយវាសំខាន់ជាងគេព្រោះទៅទីណាក៏ដោយក៏ត្រូវការប្រើប្រាស់នៅភាសានេះដែរបាទតើតទៅនឹងសុភាសិតនេះខ្ញុំសូមបញ្យល់យ៉ាងខ្លីដូចតទៅយល់ដឹងហើយថាការដាំស្លវាគឺជាសិល្បៈមួយបែបតែតទៅទៅនឹងរសជាតិដើម្បីឲ្យម្ហូបកាន់តែឆ្ងាញ់នោះពិតជាចាំបាច់ណាស់នៅការផ្សំគ្រឿងគ្រប់ប្រភេទដូចជាអំបិលស្ករប៊ីចេងខ្ទឹមម្រេចបន្លែបន្លុកឡាក់ហើយគេមិនអាចយកគ្រឿងមួយមុខទៅស្លឲ្យឆ្ងាញ់បានឡើយតរតែយកគ្រឿងទាំងនោះផ្សំបន្តិចលីគ្នាទើបចេញជារសជាតិដ៏ជូរមាត់បានតើលេខស្ពេសិតនេះចង់សម្ដៅថាសម្លឆ្ងាញ់ជាទំនឹងគ្រួសាររុងរឿងឬឯគ្រឿងគឺប្រៀបបានទៅនឹងប្រពន្ធក្នុងន័យនេះបាននេថាគ្រួសារមិនមែនមានតែប្តីនោះទេគឺក៏មានប្រពន្ធផងដែរក្នុងការចូលរួមសម្រាប់ចិត្តនានាដូច្នេះតើតែមានការចូលរួមពិភាក្សាដែរទើបសុខសាន្តនិយាយទៅប្រពន្ធជាអ្នករៀបចំទុកដាក់សន្សំទ្រព្យសម្បត្តិនិងស្អីសុខប្រកបជាកើតឡើងទាំងអស់គ្នា
ដូច្នេះសុភាសិតនេះចង់ផ្ដល់តម្លៃដល់ស្ត្រីក្នុងការរួមចំណែកកសាងសង្គមគ្រួសារមួយឲ្យមានសុខភាពបំផុតបាទបាទតកតងជាមួយនឹងសុភាសិតនេះប្រសិនជាបងប្អូនសិស្សានុសិស្សទាំងឡាយមានចម្ងល់ឬបញ្ហាត្រង់ណានោះអាចចូលមក comment ឬក៏សរសេរនៅក្នុងកន្លែង comment ខាងក្រោមហើយខ្ញុំនឹងព្យាយាមបកស្រាយនិងបញ្ចូលបន្ថែមទៀតតកតងនឹងសុភាសិតនេះ